វីដេអូនេះគឺសម្រាប់បងប្អូនដែលគាត់មានសាច់ក្លៀកលៀនលៀនអត់សូវស្អាតចឹងបងប្អូនពេលយើងពាក់អាវវាមើលទៅគឺឃើញវាលៀនកន្លែងម្ដុំនឹងគឺអត់ស្អាតទេចឹងបងប្អូនអាចអនុវត្តលំហាត់ទាំងអស់នេះបានចឹងសម្រាប់លំហាត់នេះគឺនៅពេលដែលយើងមកព្រេងដៃមកផ្អឹបគឺយើងអត់ទប់ទៅហើមនៅពេលដែលយើងដៃទាំងវិញគឺយើងប្រហែលកន្លែងទៅហើមចឹងបងប្អូនពេលដែលបងប្អូនធ្វើពី15ទៅ20ដងឬលើសនឹងរត់តែល្អចឹងបងប្អូនបងប្អូនធ្វើវាឲ្យចុកកន្លែងដែលក្លៀករបស់យើងឲ្យខ្លាំងចឹងណាព្រោះដោយសារតែយើងបដោតទៅលើក្លៀករបស់យើងលំហាត់នេះបើសិនជាគេអាចធ្វើដើម្បីចូលក្នុងគឺបានទៀតតែដោយសារតែខ្ញុំចង់បដោតលើតែសាច់ក្លៀកចឹងណាបងប្អូនចឹងលំហាត់បន្តនេះគឺដូចមុននឹងមិញប៉ុន្តែគ្រាន់តែយើងដាក់ដៃវាមកចុះមកក្រោមចឹងណាដើម្បីជួយដៃរបស់យើងហាប់ណែនបន្ថែមទៀតចឹងអានេះបងប្អូនអាចធ្វើវាបញ្ចូលគ្នានឹងក៏បានបងប្អូនអាចធ្វើវាមួយលំហាត់ប្រាណក៏បានដែរបងប្អូនអញ្ចឹងរាល់លំហាត់ប្រាណទាំងអស់បងប្អូនធ្វើវាចំនួន3ជុំដូចគ្នាអញ្ចឹងណាបងប្អូនហើយបងប្អូនមើលការអនុវត្តគឺដាក់ដៃចុះហើយការទាញមកផ្អឹបឡើងគឺតែមួយនេះគឺយើងដាក់ដៃនៅខាងក្រោយនៅដុំគុំតិចហើយយើងព្យាយាមប្រើកន្លែងសាច់ក្លៀកដូចគ្នាបងប្អូនព្យាយាមប្រើឲ្យច្រើននៅពេលដែលយើងហាត់បែបនេះយើងធ្វើបានកាន់តែច្រើនដងរត់តែល្អអញ្ចឹងបងប្អូនអាចធ្វើដល់20លើស25ដងអីក៏បានឲ្យតែបងប្អូនអត់នៅតែអាចបន្តធ្វើទៅបានអញ្ចឹងបងប្អូនចឹងព្យាយាមបដោតទាញចូលគឺយើងទប់ទៅហើមនៅពេលដែលយើងបលែងដៃវិញគឺយើងបន្ធូរទៅហើមអញ្ចឹងបងប្អូនក្បាច់នេះក៏ងាយស្រួលដែរបែបស្ពះនៅពេលដែលយើងស្ពះគឺធំចិញ្ចាំពេលយើងដាក់ចុះគឺធំទ្រូងរបស់យើងអញ្ចឹងបងប្អូនព្យាយាមប្រើកន្លែងឃ្លៀកដូចគ្នាអញ្ចឹងការហាត់ឃ្លៀកនេះបងប្អូនអាចយកវាមកបុកបញ្ចូលជាមួយលំហាត់ទ្រូងក៏បានដែរអញ្ចឹងបងប្អូនយើងថ្ងៃដែលយើងលេងលំហាត់ទ្រូងយើងបន្ថែមជាមួយនឹងការធ្វើលំហាត់កន្លែងសាច់ក្លៀកបានផងចឹងបងប្អូនអរគុណចាស់បងប្អូនដល់គ្នាបើសិនជាបងប្អូនចង់បានជាមួយនឹងកំរាលហាត់ប្រានដែលល្អបងប្អូនអាចកំងបានតម្លៃសមរម្យមានក្នុងស្តុកមាន2ពណ៌ក្រហមនិងខ្មៅអរគុណ